សត្វគ្នានឹងឯងពីរនាក់បោះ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 ចុងជើងទៀតអូខេนี่นะโอ้ทมทมไปมีจรันรถ VPN มวยได้ยังไงมีจรันถ่ายรถทุกท้ายดีแค่เองจริงតែខ្ញុំទៅខ្ញុំលីហើយចូលចូលទៅໃບកំណត់ព្រឹងទៅបោះទៅណាវាប៉ះ8អាចទៅគេគុញអាចទៀតមានអានេះគីងត្រាណានេះគីងតាំងទៅអំផ្លេតបានហើយទីដងហើយទីដងហើយឆ្លងពីរអ្នកបានទីដងហើយចូលគេគុញអ្នកបាន8ខ្ញុំផ្លាវទៅដល់ដើរនឹងដើរបើសិនទៅរឹបដៃទៅញ៉ាំគេខំស្រីអញ្ញាញ់តង់តៃណាណោអឺអង្វៃគ្នាវើយបើវៃគ្នាឯងសុំតែ2នាក់ឯងរត់ដល់ហ្នឹងចាញ់គាត់អើអូនលូរ៉ាត់ហើយនេះយូរបានទីគ្រូញ៉ាំកំពុងណាប្រាប់គីតែមកគីវៃប្រាប់ម៉ាក់ចុះអត់ទៅមិនទីអ្ហ៎ថាទៅប្រកេណាមែនមករត់លឿនជាងអញហ៎ទីវៃនេះជួយទីអីอ
Đây bố. Đi bay chết mà bố ơi vậy